គនប្រិមត្តបន្តពីសម្រាប់បន្តមកគឺបន្តជាមួយនឹងកិច្ចពិភាក្សាបន្តបានសូមបញ្ជាក់ឡើងវិញផងដែរថាថ្ងៃនេះកម្មវិធីជីវិតនិងសុខភាពផ្លូវចិត្តយើងធ្វើការផ្សាយតទៅទៅទៅនឹងប្រធានបាត់អូទីសឹមដែលមានវត្តមានវិកលមន្តកិត្តិយសគឺលោកវិជ្ជបណ្ឌិតហុងជាដែលអញ្ជើញមកពីអង្គការការីតាសកម្ពុជាផងដែរ បាទឲ្យជាបន្តខ្ញុំចង់ភ្ជាប់ជាសំណួរបន្តទៀតថាតើបើយើងកលើកមើលទៅប្រទេសកម្ពុជាយើងតើស្ថានភាពអូទីសឹមហ្នឹងតើមានលក្ខណៈបែបណាដែរបងសូមជើញលោកចាំទៅបាទបាទសូមអគុណអ្នកសំណួរអឺ បាទយើងនិយាយនៅក្នុងប្រទេសកម្ពុជាយើងកាលពី10ឆ្នាំកន្លងតើបើន័យថាយើងមិនទាន់ស្ូវមានការយល់ដឹងទូលំទលាយទៅទៅទៅនឹងបញ្ហាអូទីសឹមទេហើយនៅក្នុងឆ្នាំ2010តាមអវ័យដែលខ្ញុំចាំនៅក្នុងឆ្នាំ2010ហ្នឹងមជ្ឈមណ្ឌលសុខភាពផ្លូវចិត្តកុមារនៅយុអវ័យនៃអង្គការតាកម្ពុជាហ្នឹងយើងចាប់ដើមប្ររព្ធទិវាយល់ដឹង អូទីសឹមពីពលរដ្ឋលើកទី1ហើយលើកដំបូងបង្អស់នៅក្នុងប្រទេសកម្ពុជាហើយនៅពេលនោះគឺយើងមានបានអញ្ជើញការជួបរួមតកតងទៅនឹងឪពុកម្ដាយរបស់កុមារអូទីសឹមមានលោកគ្រូអ្នកគ្រូហើយមានភាញជាតិនិងអន្តរជាតិជាច្រើនហើយជាពិសេសគឺបណ្ដាញអ្នកសាស្ត្រព័ត៌មានដែលមកពីស្ថាប័នផ្សេងផ្សេងហើយចាប់ពីពេលនោះតទៅយើងឃើញថាមានការកើនឡើងតកតងការយល់ដឹងអំពីអូទីសឹមជាពិសេសយើងឃើញមានការកើនឡើងតកតងនឹងចំនួនរបស់ គុមាអ៊ូទិសមដែលទៅស្វែងរកការជួយនៅមុខជំនួសសុខភាពប្រជាជនកុមារនៅយុវវ័យហើយនៅក្នុងឆ្នាំ2014ចាប់ពីឆ្នាំ2014មកយើងឃើញថា ការប្ររូបតិវិយយល់ដឹងអំពីអូទីសឹមពិភពលោកហ្នឹងគឺត្រូវបានៀបចំឡើងដោយក្រមប្រឹក្សាជួនពិការកម្ពុជាដែលជាស្ថាប័នមួយរបស់រដ្ឋហើយអញ្ចឹងយើងឃើញថារដ្ឋវិបាលចាប់ផ្ដើមមកយុចតុដាក់តធូនទៅនឹងការប្ររូបតិវិយអូទីសឹមហ្នឹងហើយអញ្ចឹងយើងឃើញថាចាប់ពី2014គឺឃើញមានការប្ររូបជារៀងរាល់ឆ្នាំអញ្ចឹងណាហើយអញ្ចឹងអានេះជាបរិបត្តិរបស់បរទេសកម្ពុជាយើងមាននេះការយល់ដឹងគឺនៅមានកម្រិតនៅឡើយទីអំពីអូទីសឹមហ្នឹងបាទបាទ អកនលោកយេមតាតាបានបង្ហាញពីស្ថានភាពនៅប្រទេសកម្ពុជាមានតែពី1ឆ្នាំទៅ1ឆ្នាំនោះគឺការយល់ដឹងរបស់ប្រជាពលរដ្ឋយើងគឺមានកង្វះខាតនៅឡើយពីអំពីអូទីសឹមនេះបាទអញ្ចឹងខ្ញុំក៏មានជាភ្ជាប់តើនឹងដែរថាតើយើងអាចមើលដឹងពីមូលហេតុថាមូលហេតុអីដែលធ្វើឲ្យបកគោលម្នាក់នឹងគាត់មានអូទីសឹមហ្នឹងបាទបាទ អកុនច្រើននៅសំណួរហើយសំណួរនេះយើងចានតែជួបប្រទេសតកតុងទៅនឹងការស៊ូនោមជាចានពីអាណាព្យាបាលឬក៏ពីយុវជនដែលគាត់ចង់ដឹងពីបញ្ហាឧទិសមហ្នឹងមូលហេតុរបស់ឧទិសមគឺនៅមិនតន់ដឹងឲ្យច្បាស់លាស់នៅឡើយទេប៉ុន្តែមានការសិក្សាស្រាវជ្រាវជាចានដែលគេបានបដោតទៅលើកតាតំណពូជអញ្ចឹងកតាតំណពូជហ្នឹងគេនិយាយថាគឺវាមានមានសែនចូលរួម គ្នាជាច្រើនដែលរួមចំណែកឲ្យគាត់មានអ៊ូទីសឹមហ្នឹងប៉ុន្តែมันទន់នឹងថាប្រកបថាតើសែនមួយណាឬសែនប្រហែលដែលគាត់អាចចូលរួមដើម្បីរួមចំណែកបកាត់ទៅអ៊ូទីសឹមហ្នឹងហើយយើងនៅមានមូលហេតុដែលយើងមិនមិនដឹងជាច្រើនដែលតាក់ទងទៅនឹងការបះពលនៅក្នុងកំឡុងពេលមានតៃពូះក៏វាជាមូលហេតុមួយដែលសំខាន់សម្រាប់អនាភិបាលឬក៏មេដាបេតាដែលគាត់មានតៃពូះអ៊ីចឹង គាត់គូដែលយុវជនទុកដាក់តេតោងទៅនឹងការតាមដានសុខភាពឲ្យបានទៀងទាត់បាទអរគុណលោកប្រជាពលរដ្ឋដែលបានបង្ហាញពីមូលហេតុជាងមានន័យថាយុវអតនកាត់សម្គាល់ថាតើមូលហេតុមួយណាច្បាស់លាស់ដែលធួរឲ្យបកគលនឹងមានអូទីសឹមនឹងទេបាទហើយសម្រាប់ប្រិមមវិញបើសិនជាមានចម្ងល់អាចចូលរួមជាសំណួរបន្តទៀតបានហើយយើងមានប្រព័ន្ធទូរស័ព្ទ3ខ្សែខ្សែទី1 0 70 831007ខ្សែទី2 092881007និងខ្សែទី3 0888981007បាទយើងនឹងមានការឆ្លោយសម្នួររាល់ចង្វល់របស់បើប្រិមិត្តដែលយើងមានអ្នកជំនាញផ្ទាល់នៅទីនេះផងដែរបាទហើយជាបន្តនេះខ្ញុំចង់តเตតចង់ដឹងពីโรคសញ្ញាតើយើង មូលហេតុយើងអត់តឹងច្បាស់អញ្ចឹងលោកចាំម្ដិតអាចជួយបង្ហាញពីរោគសញ្ញាមួយចំនួនទៀតតើតើរោគសញ្ញាណាខ្លះដែលយើងអាចអពុកមណាយបងប្អូនគ្រប់ទຸກនៅពេលដែល collect ឃើញទៅបកគលក្មេងដែលមានបញ្ហាហ្នឹងតើគាត់អាចមើលរោគសញ្ញាណាខ្លះដើម្បីឲ្យគាត់ដឹងពីបញ្ហាទាំងអស់ហ្នឹងបាទសូមជើញបាទអរគុណនៅសំណួរ អឺរោគសញ្ញារបស់អូទីសឹមយើងអាចមើលឃើញកាត់សម្គាល់វាមិនមែនជាការតែពិបាកទេហើយទីមួយមិនន័យថាបុគ្គលអូទីសឹមគឺគាត់អត់ចូលចិត្តលេងជាមួយអ្នកណតៃអត់អត់អត់ចេះមើមុខអ្នកណតៃចូលចិត្តលេងតម្រៀបរបស់ជាជួឬក៏ចូលចិត្តលេងម្នាក់ឯងអឺ ចុះដូចជាជួចចាត់លែងផ្ទះដៃខ្លួនឯងឬក៏វាមុខក៏វាដៃដាក់មុខខ្លួនឯងឬក៏ជួចចាត់លែងតែផ្នែកមួយណាជាក់លាក់នៃរបស់លែងឧទាហរណ៍ថាបើសិនជាគាត់លែងឡានអញ្ចឹងម៉េគាត់លែងបង្វិលតកង់ឡាននេះគាត់អាចលែងឡានទាំងមូលបាននេះអញ្ចឹងហើយមួយទៀតម៉េនេះថាគាត់មានចំណាប់អារម្មណ៍ជាក់លាក់ តាក់តងទៅនឹងអាពិបាកក្នុងការផ្លាស់ប្ដូរឧទាហរណ៍តាក់តងទៅនឹងការស្លៀកពាក់ឬការញ៉ាំការអ្វីជាដាមនឹងបើគាត់ជូតចិត្តញ៉ាំមហូបមួយណាហើយគាត់ជូតចិត្តញ៉ាំតែមហូបមួយនឹងទីបើនេថាអស់ពុកមិនដាច់ចង់និយាយថាកូនគាត់ញ៉ាំឬហើយកូនគាត់ពិបាកក្នុងការផ្លាស់ប្ដូរអីជាដាមនឹងហើយមួយទៀតគឺតាក់តងទៅនឹងពេលដែលគាត់យើងបើសិនជាគាត់ភាកចង់គាត់អត់ចេះនិយាយទេតែបើសិនជាគាត់និយាយបើនេថាគាត់ចេះនិយាយបើនេថា គាត់ពិបាកយល់នៅសំណួរដែលយើងសួរទៅកាន់គាត់ណាឬមួយក៏គាត់ចង់បានអីមួយក៏អត់ចេះសួរអត់ចេះចង្អុលណាហើយ Pisces គឺគាត់តែងតែភ័យខ្លាចជាមួយនឹងទីសាធារណៈពេលដែលយើងនាំគាត់ទៅទីខាងក្រៅជើងក្រៅពីកន្លែងដែលគាត់ធ្លាប់ព្រោះនៅអញ្ចឹងគាត់ចង់តែមានការភ័យខ្លាចគាត់យំគាត់ស្រែកណាអាហ្នឹងហីជាសញ្ញាសម្ហាញសម្ហាញដែលយើងអាចធ្វើការកត់សម្គាល់បាទបាទអកុសលលោកវិជ្ជបណ្ឌិតបានបានបង្ហាញតែទៅទៅនូវរោគសញ្ញាបាទអឺ នៅពេលឬលោកបញ្ជាអន្តរិដ្ឋបង្ហាញចឹងមកខ្ញុំដូចជាចាប់រំចំណុចមួយដែលនៅពេលដែលក្មេងគាត់អត់ចេះធ្វើអីឬក៏គាត់ធ្វើអីមួយតែទុយមួយទៅមួយទៅឯងចឹងអឺអ្នកម្ដាយឬក៏បងប្អូនយើងតែងតែនិយាយថានៅពេលដែលក្មេងចឹងវាអត់ដឹងអីនៅពេលដែលធំឡើងគឺដឹងអាហ្នឹងវាបើសិនជាលោកបញ្ជាអន្តរិដ្ឋអាចបង្ហាញថាតើជំងឺហ្នឹងវាមានផលប៉ះពាល់យ៉ាងម៉េចដែរមើល បាទអរគុណច្រើននៅសំនួរអញ្ចឹងការនេះវាអាចអាចទៅតាមទៅនឹងបរិបត្តិនៃប្រទេសមួយមួយទៅលើជាពិសេសគឺទៅលើជំនឿឬក៏ទៅលើវប្បធម៌របស់ប្រទេសមួយមួយអ្នកខ្លះគាត់ថាងកូនគាត់អត់តនចេះញារំចាំតិចតិចទៅណាតិចតិចគាត់ចេះហើយណាប៉ុន្តែនៅក្នុងនឹងអអ្វីដែលជាអ ក umnut lo rư ko avei da yeung kuu tae tveu nung kư ban nei ha yeung kuu tae kot samkol lai ban chap hay yeung kuu tae basan yeung mien ka song sai tae tong ka ri rot loh phnai na muoy ne meu teu tha ve mien phiep yut yao nung som ao yeung panyaap roh roan knong ka nom kwot teu pi phie sa chmuoy nung nea chumniean rư ko chmuoy nung sthaban ne kwot aich tveu ka pi phie sa pi banha nung ban pruh tha ka kot samkol lai ban chap kư nung totoul <coughs> ban ka antrakom oi ban chap hay eang cheng teu ao kwot nung mien phiep prasa teu tngai muok ប <S preachers> ាទអរគុណបាទអ so ឺលោកបច្ចេកបណ្ឌិតបានបង្ហាញការណច្បាស់អំពីអូទីសឹមនេះបាទហើយប្រិមត្តកំពុងស្ដាប់ហើយជាបានយល់ច្រើនតើតើនឹងចំណេះដឹងដែលលោកបច្ចេកបណ្ឌិតបានប្រៃរាប់តាំងពីតាមកម្មវិធីមកបាទសង្ឃឹមថាប្រិមត្តបានយល់ការណច្បាស់ហើយជាស្វែងយល់ពីបញ្ហាទាំងនេះការទៅលើបទពីដាទាំងអស់បទពីដារបស់បងប្អូនទាំងគ្នាដើម្បីជៀសវាងទៅដល់បញ្ហាមួយដែលយើងអាចជៀស បងការទុកមុនថាតើនៅពេលដែលកាតឡើយចឹងទៅពួកមកណាយគាត់ខ្វល់ខ្វាយថាកូនគាត់ទៅជាយ៉ាងណាបាទអញ្ចឹងជិះយាមស្វែងយល់ទាំងអស់គ្នាបាទបាទគណៈពេលនេះសូមពេលសម្រាប់មតិសិនបាទ